សួស្តីបងប្អូននេះខ្ញុំមកលេងបឹងនៅលើភ្នំបូកគោអឺនិយាយទៅនៅក្នុងបឹងហ្នឹងគឺសម្បូរថៃមែនតើហើយថៃមានប្លែកប្លែកថៃឡាប់យ៉ាថៃខយអាថៃខយហ្នឹងគឺថៃនាងចោមហ្នឹងហ៎ហើយបងប្អូនយើងគាត់មកលេងច្រើនហើយគេមានលក់ជាចំណីលក់ជាអីចឹងមកកញ្ចប់វាដូចជាតម្លៃ1000ទេហើយគេទិញយកទៅបាចឲ្យថៃនៅលើនឹងស៊ីចឹងណានិយាយទៅទេសភាពលើភ្នំបូកគោនេះកន្លែងមាត់បឹងហ្នឹងស្អាតណាវាមានពពកអាប់វាហោះមកទៅនៅលើទឹកចឹងទៅវាមើលទៅស្អាតហើយមានបូករួមជាមួយនឹងត្រីទៀតនិយាយទៅមើលទៅគឺស្រស់ស្អាតមែនតើហ្មង។